ជំរាបសួរលោកគ្រូនាងខ្ញុំឈ្មោះសុនពុចិន្តាមុខវិធានអឹមសូមជូនវីដេអូសង្ខេបមេរៀនសម្រាប់សប្តាហ៍ទី8ដែលនិយាយអំពីការវិតម្លៃការអនុវត្តការវិតម្លៃជាក់លាក់និងនីតិស្បត់ក្នុងមេរៀននេះមាន9ចំណុចសំខាន់ចំណុចទី1គឺការវិតម្លៃការអនុវត្តនិងការវិតម្លៃជាក់លាក់ចំណុចទី2គឺចរិតលក្ខណៈនៃការវិតម្លៃការអនុវត្តចំណុចទី3ចំណុចខ្លាំងចំណុចខ្សោយនិងដែនកំណត់នៃការវិតម្លៃការអនុវត្តចំណុចទី4តម្រូវការមូលដ្ឋានសម្រាប់ប្រើប្រាស់ការវិតម្លៃការអនុវត្តចំណុចទី5ដំណើរការនៃការវិតម្លៃការអនុវត្តចំណុចទី6លទ្ធផលសិក្សារំពឹងទុកក្នុងមួយពេលសិក្សាចំណុចទី7ការដាក់ពិន្ទុនិងការវិតម្លៃចំណុចទី8នីតិស្បត់ប្រភេទនីតិស្បត់និងសារៈប្រយោជន៍និងចំណុចទី9សំណុំពរក្នុងការបង្កើតនីតិស្បត់តកតងនឹងចំណុចទី1និយាយអំពីការវិតម្លៃការអនុវត្តនិងការវិតម្លៃជាក់លាក់ការវិតម្លៃការអនុវត្តគឺជាការវាស់ស្ទង់សមត្ថភាពដោយវិតម្លៃទៅលើបំណិនក្នុងការបង្កើតគម្រោងលទ្ធផលការធ្វើបទបង្ហាញឬការសម្ដែងជាដើមរីឯការវិតម្លៃជាក់លាក់គឺជាការវាស់ស្ទង់សមត្ថភាពសិស្សដោយវាតម្លៃទៅលើការអនុវត្តជាក់ស្ដែងប្រកបដោយចំណេះដឹងនិងជំនាញច្បាស់លាស់លក្ខណៈសម្គាល់នៃការអនុវត្តជាក់ស្ដែងទី1គឺពិតជាក់ស្ដែងជាការអនុវត្តដែលមានសភាពដូចទៅនឹងបញ្ហាដែលកើតមានឡើងក្នុងជីវភាពរស់នៅប្រចាំថ្ងៃមិនគ្រាន់តែជាទិសស្ដីនោះទេទី2មានការវិនិច្ឆ័យនិងច្នៃប្រឌិតដែលចំណុចនេះគឺការប្រើប្រាស់ចំណេះដឹងដើម្បីវិនិច្ឆ័យដោះស្រាយបញ្ហានិងបង្កើតអ្វីដែលថ្មីទី3តម្រូវឲ្យសិស្សធ្វើការងារមានន័យថាសិស្សត្រូវអនុវត្តផ្ទាល់ដើម្បីបង្ហាញពីអ្វីដែលពួកគេបានរៀនទី4ផ្សារភ្ជាប់នឹងបទពិសោធន៍របស់មនុស្សពេញវ័យនៅកន្លែងការងារមានន័យថាឲ្យសិស្សអនុវត្តអ្វីដែលមានលក្ខណៈស្រដៀងនឹងការងាររបស់មនុស្សចាស់ឬក៏មនុស្សពេញវ័យចំណុចទី5ការវាយតម្លៃសមត្ថភាពចំណុចនេះមានន័យថាវាយតម្លៃទៅលើចំណេះដឹងនិងបំណិនដែលរៀនថាអាចប្រើបានកម្រិតណាចំណុចទី6ផ្ដល់ឱកាសពិនិត្យឡើងវិញអនុវត្តពិចារណាធនធាននិងទទួលបានព័ត៌មានត្រឡប់មានន័យថាសិស្សរៀនពីកំហុសឬបទពិសោធន៍ផ្សេងៗដើម្បីអភិវឌ្ឍខ្លួនតកតងនឹងទំនាក់ទំនងរវាង alternative assessment និង authentic assessment វិធីសាស្ត្រទាំងពីរមានគោលបំណងរួមគឺលើសពីការប្រឡងដោយគ្រាន់តែសរសេរដែលរួមមានដូចជាការសង្កេតមានន័យថាមើលសកម្មភាពនិងការវិវត្តរបស់សិស្សការតាំងពិព័រណ៍គឺជាការបង្ហាញស្នាដៃឬលទ្ធផលដែលសម្រេចបានការធ្វើបទបង្ហាញផ្ទាល់មាត់ជាការពន្យល់ឬការពារកម្រិតរបស់ខ្លួនការពិសោធន៍មានថាជាការអនុវត្តជាក់ស្ដែងនៅក្នុងពេលរៀនផលប័ណ្ណគឺជាការចងក្រងស្នាដៃជាឯកសារនិងការសម្ភាសនឹងគម្រោងគឺជាការជជែកពិភាក្សាធ្វើកិច្ចការស្រាវជ្រាវផ្សេងៗចំណុចទី2លក្ខណៈចរិតនៃការវិតម្លៃការអនុវត្តចំណុចសំខាន់នៅក្នុងចរិតលក្ខណៈនៃការវិតម្លៃការអនុវត្តមានដូចជាសិស្សពន្យល់ប្រាប់ពីហេតុផលនិងការពារសិស្សសម្ដែងបង្កើតកសាងផលិតនិងធ្វើអ្វីមួយសិស្សប្រើប្រាស់បំណិននិងផ្ដល់ហេតុផលប្រើប្រាស់គំនិតសំខាន់និងចាំបាច់ដែលពាក់ព័ន្ធជាទូទៅចម្លើយអាចមានលើសពីមួយតម្រូវឲ្យមាននីតិស្បត់និងលក្ខណៈវិនិច្ឆ័យច្បាស់លាស់សម្រាប់ការដាក់ពិន្ទុនិងជាការងារប្រកបដោយនិរន្តរភាពចំណុចទី3គឺជាចំណុចខ្លាំងនិងចំណុចខ្សោយនិងដែនកំណត់នៃការវិតម្លៃការអនុវត្តចំពោះចំណុចខ្លាំងការវិតម្លៃការអនុវត្តគឺជាការវាស់វែងពីបំណិនក្នុងការបង្ហាញហេតុផលមានន័យថាសិស្សចេះបកស្រាយនិងលើកហេតុផលដើម្បីការពារគំនិតរបស់ខ្លួនគ្រូប្រើលក្ខណៈវិនិច្ឆ័យជាក់លាក់សម្រាប់ការវិតម្លៃគឺគ្រូត្រូវមាន
នីតិបទឬក៏ rubric ច្បាស់លាស់ដើម្បីដាក់ពិន្ទុមានការចូលរួមយ៉ាងសកម្មពិសេសបានន័យថាសិស្សចូលរួមគ្រប់សកម្មភាពផ្សេងៗក្នុងថ្នាក់រៀនដូចជាការពិសោធន៍ឬក៏ការបង្កើតគម្រោងជាដើមលើកទឹកចិត្តសិស្សឲ្យវិនិច្ឆ័យតម្លៃខ្លួនឯងមានន័យថាឲ្យសិស្សធ្វើស្វែងវិនិច្ឆ័យតម្លៃនិងរកវិធីកែលម្អខ្លួនឯងការសិក្សាការឡើងកំឡុងពេលវិនិច្ឆ័យតម្លៃសង្កត់ធ្ងន់លើការអនុវត្តចំណេះដឹងនិងផ្សារភ្ជាប់ទៅនឹងជីវិតពិតមានន័យថាកិច្ចការដែលសិស្សធ្វើត្រូវតាក់ទងនឹងជីវភាពនៅប្រចាំថ្ងៃឬក៏ការងារនាពេលអនាគតរីឯចំណុចខ្សោយនៃការវិនិច្ឆ័យការអនុវត្តមានដូចជាពិបាកបង្កើតភាពជឿជាក់ឬភាពជាក់លាក់មានភាពលំអៀងក្នុងការវាស់វែងដោយសារតែធម្មជាតិនៃការផ្ដល់បន្ទុករបស់គ្រូម្នាក់ៗការសម្ដែងចេញរបស់សិស្សមានការប្រែប្រួលតាមពេលវេលាជាការលំបាកក្នុងការវិនិច្ឆ័យតម្លៃត្រូវការពេលវេលាច្រើនក្នុងការរៀបចំនិងពិបាកក្នុងការរៀបចំផែនការឲ្យត្រូវតាមពេលវេលាកំណត់ចំពោះដែនកំណត់នៃការវិនិច្ឆ័យតម្លៃការអនុវត្តមានដូចជាភាពជឿជាក់ឬភាពទៀងទាត់គឺតម្រូវឲ្យមានការវិនិច្ឆ័យដោយមនុស្សតែម្នាក់គំរូចំពោះការអនុវត្តការវិនិច្ឆ័យតម្លៃការអនុវត្តនេះមានគំរូតិចតួចសម្រាប់វិនិច្ឆ័យតម្លៃបំណិនរបស់សិស្សនិងចុងក្រោយគឺពេលវេលាគ្រូត្រូវចំណាយពេលវេលាច្រើនក្នុងការរៀបចំកិច្ចការផ្សេងៗចំណុចទី4តាក់ទងនឹងតម្រូវការមូលដ្ឋានសម្រាប់ការប្រើប្រាស់ការវិនិច្ឆ័យតម្លៃអនុវត្តតម្រូវការជាមូលដ្ឋានដែលប្រើប្រាស់សម្រាប់ការវិនិច្ឆ័យតម្លៃការអនុវត្តមានដូចជាសង្កេតមើលសកម្មភាពជាក់ស្ដែងវាស់វែងសមត្ថភាពស្មុគស្មាញមានន័យថាមិនអាចតេស្តដោយការសរសេរបានឡើយផ្ដោតលើលំនាំដែលអាចបង្រៀនបានមានន័យថាអនុវត្តនៅអ្វីដែលបានរៀននិងកែលម្អបានភាពងាយស្រួលក្នុងការវិនិច្ឆ័យមានន័យថារៀបចំកិច្ចការដែលច្បាស់លាស់និងងាយស្រួលវិនិច្ឆ័យតម្លៃនៃលទ្ធផលឬស្នាដៃដែលសិស្សបង្កើតបានត្រូវមានតម្លៃនិងអត្ថន័យនិងចុងក្រោយកិច្ចការអនុវត្តគួរតែជំរុញស្វែងវិនិច្ឆ័យតម្លៃរបស់សិស្សចំណុចទី5ដំណើរការវិនិច្ឆ័យតម្លៃផ្អែកលើការអនុវត្តដំណើរការនៃការវិនិច្ឆ័យតម្លៃផ្អែកលើការអនុវត្តមាន3ជំហានគឺជំហានទី1កំណត់គោលដៅមានន័យថាកំណត់ថាអ្នកនឹងវិនិច្ឆ័យតម្លៃពីអ្វីហើយអាចសម្រេចបានដោយពិនិត្យមើលស្តង់ដារនិងគោលបំណងជំហានទី2គឺបង្កើតសកម្មភាពអនុវត្តគឺជាការរៀបចំគម្រោងឬកិច្ចការឲ្យសិស្សអនុវត្តជាកិច្ចការដែលមានលក្ខណៈពិតអាចធ្វើបាននិងមានយុត្តិធម៌ថែមទាំងអាចបត់បែននិងសង្កេតបានជំហានទី3លក្ខណៈវិនិច្ឆ័យបង្កើតលក្ខណៈវិនិច្ឆ័យមានន័យថាបង្កើតលក្ខខណ្ឌចាំបាច់ដើម្បីធ្វើការវិនិច្ឆ័យតម្លៃចំណុចទី6គឺលទ្ធផលសិក្សារំពឹងទុកក្នុងមួយពេលសិក្សាលទ្ធផលសិក្សារំពឹងទុកក្នុងមួយពេលសិក្សាសម្រាប់ការវិនិច្ឆ័យតម្លៃការអនុវត្តគឺការយល់ដឹងស៊ីជម្រៅគឺជាការយល់ពីការវិនិច្ឆ័យតម្លៃផ្ដោតលើការប្រើចំណេះដឹងនិងបំណិននិងការអនុវត្តការបង្ហាញហេតុផលគឺជាការបង្ហាញហេតុផលបង្ហាញពីបំណិននិងការបង្កើតផលិតផលចំណុចបន្ទាប់គឺបំណិនមានថាគឺបំណិនតកតងនឹងទំនាក់ទំនងធ្វើបទបង្ហាញឬក៏បំណិនចិត្តចលករនិងចំណុចចុងក្រោយគឺផលិតផលមានន័យថាសិស្សអាចបង្កើតសំណេររបាយការណ៍និងគម្រោងផ្សេងចំណុចទី7គឺជាការដាក់បន្ទុកនិងការវិនិច្ឆ័យតម្លៃចំពោះការដាក់បន្ទុកនិងការវិនិច្ឆ័យតម្លៃត្រូវមានតារាងបញ្ជីត្រួតពិនិត្យឬក៏ checklist សម្រាប់វិនិច្ឆ័យតម្លៃមាត្រដ្ឋានតម្លៃរួមមានមាត្រដ្ឋានបែបគុណភាពនិងមាត្រដ្ឋានបែបបរិមាណដែលមានទាំងអក្សរនិងលេខនីតិបទសម្រាប់វិនិច្ឆ័យតម្លៃទិដ្ឋភាពរួមនិងទិដ្ឋភាពលម្អិតចំណុចទី8នីតិបទប្រភេទនីតិបទនិងសារៈប្រយោជន៍នីតិបទគឺជាមាត្រដ្ឋានដាក់បន្ទុក
ដែលបង្ហាញពីកម្រិតផ្សេងៗនៃសមត្ថភាពនីតិស្បត់មានពីរប្រភេទគឺនីតិស្បត់វិតម្លៃទស្សនវិជ្ជារួមនិងនីតិស្បត់វិតម្លៃផ្នែកលម្អិតរីឯសារៈប្រយោជន៍នៃនីតិស្បត់មានដូចជាផ្ដល់នូវការវិតម្លៃជាក់លាក់សម្រាប់ការអនុវត្តនីមួយៗផ្ដល់នូវព័ត៌មានច្បាស់លាស់អំពីរបៀបនៃការអនុវត្តចំណុចចុងក្រោយចំណុចទី9គឺតកតងនឹងសំណុំពរក្នុងការបង្កើតនីតិស្បត់នីតិស្បត់ល្អត្រូវតែមានលក្ខណៈវិនិច្ឆ័យផ្ដោតលើចំណុចសំខាន់ៗនៃការអនុវត្តប្រភេទនៃការវិតម្លៃត្រូវស្របនឹងគោលបំណងនៃការវិតម្លៃលក្ខណៈវិនិច្ឆ័យគួរតែអាចសង្កេតបានដោយផ្ទាល់លក្ខណៈវិនិច្ឆ័យគួរតែត្រូវបានសរសេរដើម្បីងាយយល់ចរិតលក្ខណៈនិងលក្ខណៈពិសេសដែលប្រើត្រូវកំណត់ឲ្យច្បាស់លាស់មានវិធានការសមស្របដើម្បីកាត់បន្ថយកំហុសក្នុងការដាក់បន្ទុកមួយទៀតចំណុចចុងក្រោយគឺប្រព័ន្ធដាក់បន្ទុកត្រូវតែអាចធ្វើទៅបានចា៎សូមអរគុណ